ភិបាលខេត្តប៉ៃលិននាំយកអំណោយប្រធានគណៈកម្មការទី8ព្រឹទ្ធសភាចែកជូនពលរដ្ឋក្រីក្រដែលទទួលរងផលប៉ះពាល់ក្នុងអំឡុងវិបត្តិ COVID-19 នៅក្រុងប៉ៃលិនថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020ប្រជាពលរដ្ឋក្រីក្រចំនួន50គ្រួសារនៅក្រុងប៉ៃលិនដែលកំពុងជួបការលំបាកខ្វះខាតជីវភាពប្រចាំថ្ងៃបណ្ដាលមកពីផលប៉ះពាល់នៃវិបត្តិ COVID-19 បានទទួលអំណោយស្បៀងអាហារលោកជំទាវមានសំអានប្រធានគណៈកម្មការទី8ប្រសិទ្ធិប្រធានក្រុមសមាជិកប្រសិទ្ធិនិងជាអនុប្រធានគណៈកម្មការសាខាសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍដោយកម្មវិធីនេះមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមផាន់ចន្ទុលអភិបាលខេត្តប៉ៃលិននិងជាប្រធានគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ខេត្តលោកជំទាវជាលៀបអភិបាលរងខេត្តឯកឧត្តមជាញ៉ាន់អភិបាលរងខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការនិងអាជ្ញាធរមូលដ្ឋានជាច្រើនរូបផងដែរនៅក្នុងឱកាសនោះដែរឯកឧត្តមផាន់ចន្ទុលក៏បានមានប្រសាសន៍រំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់នៅមូលដ្ឋានត្រូវបន្តចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួនតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីបង្ការទប់ស្កាត់និងជៀសវាងឲ្យបាននូវការចម្លងជំងឺ COVID-19 ចូលក្នុងសហគមន៍របស់យើងជាមួយគ្នានោះផងដែរថ្មីៗនេះជំងឺ COVID-19 បានផ្ទុះឡើងសារជាថ្មីនៅរាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនទៀតដែលសម្ដេចហៅប្រតិការនេះថាប្រតិការសហគមន៍28វិច្ឆិកាដែលគួរឲ្យព្រួយបារម្ភបំផុតព្រោះវាចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់តាមសហគមន៍ជាពិសេសថ្នាក់ដឹកនាំជួររដ្ឋាភិបាលតែម្ដងហើយក្រសួងសុខាភិបាលកំពុងពិនិត្យតាមដាននិងធ្វើចត្តាឡីស័កអ្នកដែលពាក់ព័ន្ធទាំងអស់នោះផងដែរឯកឧត្តមអភិបាលខេត្តបានមានប្រសាសន៍លើកឡើងថាដោយសារវិបត្តិជំងឺ COVID-19 នៅរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានយកចិត្តទុកដាក់ខ្ពស់លើជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដោយមិនទុកឲ្យពលរដ្ឋណាម្នាក់រស់នៅដោយអត់អាហារនោះទេនិងពុំបានដោះស្រាយជូនពួកគាត់នោះទេនៅក្នុងកាលៈទេសៈដែលតំបន់មួយចំនួននៃប្រទេសកម្ពុជាកន្លងមកបានទទួលរងគ្រោះដោយសារចំនួនទឹកភ្លៀងនិងបានជួយដោះស្រាយប្រជាពលរដ្ឋក្រីក្រដែលរងផលប៉ះពាល់ដោយសារ COVID-19 រួមជាមួយគោលនយោបាយគាំពារសង្គមដើម្បីជួយដល់អ្នកក្រីក្រនិងចាស់ជរាជាដើមឯកឧត្តមផាន់ចន្ទុលបានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានទាំងអស់មិនត្រូវភ្លេចខ្លួនហើយបន្តថែរក្សាអនាម័យសុខភាពជាប្រចាំដោយលាងដៃជាមួយអាល់កុលឬសាប៊ូឲ្យបានញឹកញាប់និងទៅណាមកណាត្រូវពាក់ម៉ាស់ជានិច្ចជាពិសេសត្រូវខិតខំប្រកបមុខរបរនិងធ្វើស្រែចម្ការដាំដំណាំរួមផ្សំផ្សេងៗដើម្បីរួមចំណែកលើកកម្ពស់ជីវភាពក្នុងគ្រួសារប្រចាំថ្ងៃសូមបញ្ជាក់ថាប្រជាពលរដ្ឋមានជីវភាពខ្វះខាតដែលបានទទួលអំណោយស្បៀងពីគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ខេត្តមានចំនួន50គ្រួសារដោយក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមត្រីខ1យួរមី1កេស